បៀបប្រើប្រាស់ Home Option នៅក្នុងកម្មវិធី Microsoft PowerPoint Office 2010ខ្ញុំសូមបើក Microsoft 2010តែម្ដងនៅក្នុងនេះខ្ញុំសូមធ្វើការបញ្ចូលនៅទីនេះគឺជាការគឺជាប្រភេទ Font គឺយើងអាចរើស Font ណាមួយយើងចង់បានតែខ្ញុំធ្វើមិនធ្វើការបញ្ចូលបន្ថែមទេព្រោះខ្ញុំបានបញ្ចូល option នេះ2វីដេអូរួចមកហើយក្នុងវីដេអូរបស់ Office Word និង Excel ឥឡូវខ្ញុំសូមធ្វើការបញ្ចូលទៅលើ Layout Layout គឺការរើសយកប្រភេទ Sheet ឬក៏សន្លឹកកិច្ចការមួយដើម្បីយកមកប្រើប្រាស់ដូចថានៅក្នុងសន្លឹកកិច្ចការយើងមានលក្ខណៈបែបនេះហើយសូមចុចទៅវាវាមាន2កលំ2រោអញ្ចឹងរោទី1រោទី2អញ្ចឹងយើងអាចកំណត់រោនេះយកតាមនរដែលយើងមិនចង់បាច់កែទំហំទៅទេអញ្ចឹងយើងក្រុមតម្លៃថេតចូលបាច់ទៅចូលយើងយកយើងប្រើការតែម្ដងប៉ុន្តែជាធម្មតាយើងអាចកែទៅលើទំហំនេះបានខ្លួនយើងបានផងដែរគឺអត់បញ្ហាទេប៉ុន្តែគាត់នេះគឺជា default layout អាចគឺមានលក្ខណៈត្រង់បែបនេះហើយលើពាក្យថា new slide new slide មានន័យថាយើងឲ្យយើងរើសប្រភេទ slide រើសចេញមក slide ផ្លឹកថ្មីចេញមកប្រភេទ blank អត់មាន text ទេទាំងអស់អត់មាន layout ទាំងអស់គឺនេះគឺជាប្រភេទនេះថា new slide បើស្អីយើងយក slide លក្ខណៈ text only មានថាវាមាន layout តាម row នេះ section header មាន2 row ប៉ុន្តែ row ទាំង2បិណ្ឌគ្នាហើយនេះជោគគ្នាតែម្ដងនេះគឺជា style របស់មួយមួយហើយទាំងអស់នេះគឺអត់មានប្រែប្រួលខុសពីកម្មវិធីមុននេះគឺវាមានលក្ខណៈគ្នាទាំងអស់ព្រោះតែខ្ញុំចង់បញ្ចូលពីរបៀបខុសគ្នាបន្តិចៗក្នុង interface ទាំង3របស់ Microsoft Office Excel Microsoft Word និង Microsoft Office PowerPoint